នេះគឺជា iPhone XR ដែលឡើងទៅកាន់ iPhone 13 Pro បងប្អូនយើងអាចធ្វើការមើលទៅលើរូបរាងរបស់វាបានតើថាវាដូចទៅនឹង iPhone 13 Pro មែនឬក៏អត់និយាយរឿង iPhone ឬក៏ iPad នេះបងប្អូនអាចធ្វើការទិញបានជាមួយនឹងហាងលក់ទូរស័ព្ទដៃគ្នាយើងនៅគ្នាយើងមានសេវាកម្មយ៉ាងល្អតែម្ដងជាពិសេសគឺសេវាកម្មបងរំលោះជាមួយនឹងហាងផ្ទាល់ហើយបងប្អូនក៏អាចធ្វើការទិញបានជាមួយនឹង admin ផងដែរតែនេះគឺជា iPad ឬក៏ iPhone ដែល admin មានបើអញ្ចឹងចាប់អារម្មណ៍អីកុំភ្លេចឆាតមករក admin មកតាមរយៈ link Telegram នៅក្នុង description ខាងក្រោមអញ្ចឹងបន្តទៅនិយាយអំពីការ review iPhone XR សម្រាប់ឆ្នាំ2022យើងបន្តទៀតឥឡូវខ្ញុំសូមយក iPhone 12 Pro ចូលដើម្បីធ្វើការប្រៀបធៀបបាទអញ្ចឹង12 Pro និង13 Pro មិនសូវខុសគ្នាប៉ុន្មានទេទៅលើរូបរាងពួកវាទាំងស្រុងនឹងតែម្ដងយើងពិតជាមិនអាចមើលដឹងថាវាជា iPhone XR នោះទេបើសិនជាបងប្អូនមើលពីផ្ទៃខាងក្រោយបាទអញ្ចឹងគឺដូចគ្នាមែនតែម្ដងទៅលើរូបរាងរបស់វានៅtrongចំណុចកាមេរ៉ារបស់វាក៏ដោយបាទអញ្ចឹងយើងឃើញថាវាធំដូចទៅនឹង iPhone 13 Pro អញ្ចឹងទៅលើកាមេរ៉ា module របស់វាខាងនេះគឺជា iPhone 12 Pro វារាងតូចជាងបន្តិចហើយខាងនេះគឺជា iPhone 13 Pro វារាងធំជាងបន្តិចតែបើសិនជាយើងងាកមើលពីផ្ទៃខាងមុខវិញយើងប្រហែលជាអាចមើលដឹងបាទអញ្ចឹងយើងឃើញថាការ bezel វានឹងរាងក្រាស់ជាង iPhone 12 Pro បាទអញ្ចឹង12 Pro និង13 Pro វារាងវាមិនសូវខុសគ្នាប៉ុន្មានទេចុះបើសិនជាខ្ញុំយក XR Zin មកប្រៀបផ្ទឹមជាមួយវាបាទអញ្ចឹងបងប្អូនអាចមើលបាននេះគឺរូបភាពរបស់វាខាងនេះគឺជា XR Zin រាងវាគឺបែបនេះកាន់ទៅស្និទ្ធពេញដៃល្អមែនទែនតែម្ដងហើយវាទំនើបមើលទៅហាប់ណែនល្អតែខាងនេះរាងវា13 Pro មែនចាប់កាន់ទៅរាងស្រាលបន្តិចបាទអញ្ចឹងអារម្មណ៍របស់យើងហ្នឹងក៏វាមានលក្ខណៈថារាងដូចជា plastic ផងដែរហើយការ update នេះចង់ប្រាប់បងប្អូនផងដែរថាមិនមែនយកម៉ាស៊ីន iPhone 13មកដាក់នៅលើ iPhone XR នេះទេហើយក៏មិនមែនយកកាមេរ៉ារបស់ iPhone 13មកដាក់នៅលើ XR នេះដែរគ្រាន់តែយកសបក iPhone 13តែប៉ុណ្ណោះមកគ្របពីលើនៃតួរបស់ iPhone XR ផ្នែកវា3មែនប៉ុន្តែផ្នែក2នេះគឺជាផ្នែកបញ្ឆោតតែប៉ុណ្ណោះបាទអញ្ចឹងផ្នែក1គឺជាផ្នែកពិតប្រាកដរបស់ iPhone XR មួយនេះដែលមានទំហំ12 megapixel ថត 4K វីដេអូបានហើយកាមេរ៉ាពួកវានៅតែល្អនៅឡើយទេសម្រាប់ឆ្នាំ2022នេះហើយទៅលើបទពិសោធន៍នៃការប្រើប្រាស់ XR ឡើងទៅ13 Pro មួយនេះខ្ញុំឃើញបងប្អូនមួយចំនួនក៏ដាក់សំណួរមកថាតើការប្រើហ្នឹងវារាងឡើងកម្ដៅអត់វាខុសពីប្រក្រតីអត់មានបញ្ហាអីអត់បើអញ្ចឹងតាមបទពិសោធន៍របស់ខ្ញុំបានប្រើប្រហែលថ្ងៃមកនេះវាប្រើដូចទៅនឹង iPhone XR ធម្មតាអញ្ចឹងណាដំណើរការបានល្អធម្មតាការឡើងកម្ដៅហ្នឹងក៏វាដូចទៅនឹង iPhone XR ដែរអត់មានអីចម្លែកទេគ្រាន់ថាយើងបានអារម្មណ៍ជាមួយនឹង iPhone 13 Pro តែប៉ុណ្ណោះការចាប់កាន់ទៅណាកាមេរ៉ាខាងក្រោយទៅវាមានលក្ខណៈយើងមើលទៅឃើញ3គ្រាប់តាមពិតដូចខ្ញុំនិយាយអញ្ចឹងណាកាមេរ៉ា fake យ៉ាងណាក៏ដោយក៏វាមានរូបរាង iPhone 13អញ្ចឹងអ្នកខ្លះទៅមើលមិនអាចដឹងណាបងប្អូនតាមស្រុកតាមភូមិអីចុំ iPhone 13វើយងាកមុខវិញអីយោយ iPhone XR អញ្ចឹងឥឡូវខ្ញុំសូមបន្តនិយាយអំពីសមត្ថភាព iPhone XR សម្រាប់ឆ្នាំ2022នេះតែម្ដងបាទអញ្ចឹងមិនថា iPhone XR ឡើងទៅ13 Pro មួយនេះឬក៏ iPhone XR Zin នោះទេបាទអញ្ចឹងយើងនឹងធ្វើការបូកបញ្ចូលវានៅក្នុងវីដេអូមួយនេះសម្រាប់ការប្រើប្រាស់របស់យើង2022នេះ iPhone XR វានៅដំណើរការបានល្អម៉ាស៊ីនរបស់វានេះគឺជាម៉ាស៊ីនដែលមាននៅលើ iPhone XS Max គឺ A12 Bionic chipហើយ RAM របស់វានឹងមានត្រឹមតែ 3G តែប៉ុណ្ណោះជាមួយនឹង memory នៅក្នុងម៉ាស៊ីនហ្នឹង64GB ហើយទៅលើសមត្ថភាពម៉ាស៊ីនរបស់វាក្នុងការប្រើប្រាស់លេងហ្គេមក្តីណាប្រើប្រាស់ការងារប្រចាំថ្ងៃក្តីបាទអញ្ចឹងម៉ាស៊ីនដែលមាននៅលើ iPhone XR មួយនេះនៅតែជាម៉ាស៊ីនដ៏ខ្លាំងមួយអញ្ចឹងពាក់ព័ន្ធរឿងខ្លាំងមួយនេះបាទអញ្ចឹងយើងតភ្ជាប់ជាមួយនឹង iOS តែម្ដងទៅបាទអញ្ចឹង iPhone XR វាចេញក្រោយ iPhone 7ច្រើនឆ្នាំដែរបាទអញ្ចឹង iPhone 7 Apple ទើបតែធ្វើការលះបង់ software support ថ្មីនឹងឯងអញ្ចឹងឆ្នាំក្រោយ iPhone 8ឆ្នាំក្រោយមួយទៀត iPhone X ឆ្នាំក្រោយមួយទៀតអាចចូលដល់វាអញ្ចឹងយើងអាចនិយាយថាពី2ទៅ3ឆ្នាំខាងមុខទៀតអញ្ចឹង software support iPhone XR នៅទទួលបានឡើយទេឧទាហរណ៍ថាឥឡូវយើងបាន iOS 16ឆ្នាំក្រោយ iOS 17ឆ្នាំក្រោយមួយទៀត iOS 18បាទអញ្ចឹងយើងនៅទទួលបានឡើយយូរណាបងប្អូន2 3ឆ្នាំទៀតមិនធម្មតាទេហើយទូរស័ព្ទដៃនេះមានតម្លៃត្រឹមតែ$299តែប៉ុណ្ណោះបើសិនជាបងប្អូនទិញជាមួយនឹង admin អេក្រង់របស់វាមានទំហំ 6.1 អ៊ីនជាមួយនឹងបច្ចេកវិទ្យាអេក្រង់ IPS LCD ហើយវាក៏ refresh បានត្រឹមតែ 60Hz តែប៉ុណ្ណោះហើយ display របស់វារាងទាបជាបន្តិចបើសិនជាយើងនិយាយទៅលើតួលេខវាក្រោម 1080p ទេប៉ុន្តែវា output ដល់ទៅ 4K វីដេអូឯណោះបើសិនជាបងប្អូនមើលនៅលើ YouTube ទូរស័ព្ទដៃមួយចំនួន Full HD មែន Full HD Plus មែនមើល YouTube វីដេអូអត់បានដល់ 4K ទេបាទអញ្ចឹងអេក្រង់វា IPS LCD resolution ក្រោម 1080p ទេប៉ុន្តែមើល 4K វីដេអូកប់នៅលើ YouTube supporting HDR ទៀតផងបាទអញ្ចឹងអេក្រង់វាអត់ចោតជាបញ្ហាទេ
ហើយ speaker របស់វាក៏ពីរផងដែរវាជាប្រភេទ stereo speaker បើអញ្ចឹងសំឡេងបុកបាសល្អមែនទែនតែម្ដងដូចទៅនឹងស៊េរី Mac របស់គាត់អញ្ចឹងនៅសម័យនោះគឺ iPhone XS Max គឺជាស៊េរី Top អញ្ចឹងវាក៏ជាទូរស័ព្ទមួយនៅតែមាន speaker ល្អផងដែរ ចំពោះកាមេរ៉ាមួយគ្រាប់ដែលមានទំហំ12 megapixel របស់ iPhone XR នេះអាចធ្វើការថត 4K វីដេអូបានជាមួយនឹងប្រព័ន្ធទប់លំនឹងទៀតផងបាទអញ្ចឹងវាពិតជាល្អមែនទែនតែម្ដងប៉ុន្តែគ្រាន់ថាវាអត់មាន night mode អីទេតែវាមាន portrait mode ហើយយើងអាចថត 4K វីដេអូយើងអាចថត slow motion បានអញ្ចឹងវាពិតជាគួរសមដែរទៅលើសមត្ថភាពនៃការចាប់រូបភាពរបស់វាដូចទៅនឹងកាមេរ៉ាមួយគ្រាប់របស់ iPhone XS Max អញ្ចឹងប៉ុន្តែគ្រាន់ថាវាអាចធ្វើការថតzoom បានទេយើងអាច zoom បានប៉ុន្តែវាអត់មាន optical zoom ដូចទៅនឹង iPhone XS Max ទេព្រោះអី lens នេះគឺជា lens 12 megapixel ដែលមាននៅលើ iPhone XS Max បើអញ្ចឹងកាមេរ៉ាខាងមុខវាថត 1080p វីដេអូការថតរូបហ្នឹងក៏វាមកល្មមផងដែរបាទកាមេរ៉ាខាងមុខរបស់វាណាអញ្ចឹងនៅលើកាមេរ៉ារបស់វានៅល្អនៅឡើយទេបងប្អូនគុណភាពរូបភាពហ្នឹងក៏វាទទួលបានល្អទទួលយកបានផងដែរបាទសាច់ម៉ត់ហ្នឹងក៏ល្អ color ហ្នឹងក៏ស្អាតផងដែរនិយាយដល់ថ្មរបស់វាតាមរយៈបទពិសោធន៍របស់ខ្ញុំប្រហែលថ្ងៃមកនេះខ្ញុំឃើញថាវាកាន់បានល្អគួរសមប្រើមួយថ្ងៃហ្នឹងអត់ចោតជាបញ្ហាអីទេមកត្រឹមការងារប្រើប្រាស់របស់យើងមុំតែបើថាបងប្អូនលេងហ្គេមជាប់លាប់ឯនោះវាអាចជំរុញយើង3ទៅ4ម៉ោងដែរហើយបើថាបងប្អូនស្រាលទូរស័ព្ទដៃមួយនេះវាអាចជាទូរស័ព្ទមួយថ្ងៃកន្លះឯណោះបាទអញ្ចឹងថ្មវាកាន់បានល្អជាងស៊េរីពពួក XS កាន់ល្អជាងពពួក X កាន់ល្អជាងពពួក XS Max អីចឹងទៅបាទអញ្ចឹងមួយថ្ងៃពេញនេះប្រាសាស្រាលអត់ចោតជាបញ្ហាទេហើយបើសិនជាបងប្អូនទិញ iPhone XR ស្រៀងទៀតនោះវានៅមានប្រព័ន្ធការពារទឹក IP67 ផងដែរវាមានទាំង wireless charge ទៀតបងប្អូននិយាយទៅទូរស័ព្ទដៃ Apple មួយនេះសម្រាប់កំណត់របស់ខ្ញុំតម្លៃ200ជាងនេះវាជាទូរស័ព្ទដ៏ល្អមួយសម្រាប់ធ្វើការពិចារណាបើសិនជាបងប្អូនជាអ្នកគ្រប់គ្រងផលិតផល Apple តែបើសិនជាបងប្អូននៅក្នុង Android $200ជាងនេះវាអាចមានចំណុចល្អជាងបើសិនជាបងប្អូនចេះទិញតែបើសិនជាបងប្អូនអត់ចេះទិញបាទ Android $300ជាងនេះក៏វាពិបាកដែរมันអាចហក់ជាមួយវាបានទេណាតែបើថាបងប្អូនចេះទិញទៅសរេសរងមើលអាទូរស័ព្ទ Android ណា brand ណាល្អអញ្ចឹងទៅណាដូចជា Poco F3 ពី Xiaomi អញ្ចឹងទៅអានឹងអាចអេមណាតម្លៃ200 300ជាងនេះមកទឹកដែរទេណានេះគឺជាអ្វីដែលខ្ញុំចង់ចែករំលែកនៅក្នុងវីដេអូនេះសង្ឃឹមថាបងប្អូនយើងទាំងអស់គ្នាចូលចិត្តជួបគ្នានៅឱកាសក្រោយបាយបាយ